សូមគោរពសម្ដេចប្រធានសូមគោរពអង្គសភាទាំងមូលសូមស្វាគមន៍ដល់សមាជិកសមាជិការាជរដ្ឋាភិបាលតាមខ្ញុំមើលបទបញ្ញត្តិស្ដីពីពន្ធដារខ្ញុំសង្កេតឃើញនៅតារាងមាត្រា47ថ្មីខាងក្រសួងហេដ្ឋារចនាសម្ព័ន្ធប្រើរូបមន្តចិនដាមែនទេគឺចិនដាគឺថាពី05 10 15 20%រូបមន្តនេះគឺគ្មានសមភាពនិងអយុត្តិធម៌ចំពោះអ្នកពន្ធដារបានកម្រិតលើអតិបរម័ននិងក្រុមអតិបរម័នទេហើយដូច្នេះហើយពន្ធដារនៅប្រទេសជឿនលឿនគេមិនដែលប្រើរូបមន្តចិនដាអញ្ចឹងទេគេប្រើរូបមន្តបន្តបញ្ឆិតដើម្បីឲ្យមានយុត្តិធម៌រវាងអ្នកបងប្អូនទាំងអស់ហ្នឹងឥឡូវខ្ញុំលើកឧទាហរណ៍មួយអ្នកម្នាក់បាន12លាន6សែនត្រូវបង់អត្រា 20% ដល់គិតចុះគិតឡើងបាន10លាន2សែនអានេះតាមខ្ញុំគិតបើម្នាក់បាន12លាន4សែនអត្រា 0.15% ដកចុះដកឡើងបាន10លាន6សែនបានស្អីថាអ្នកបាន12លាន4សែនបាន10លាន6សែនឯអ្នកដែលបាន12លាន6សែនបានតែ10លាន2សែននោះហើយគឺមានភាពអយុត្តិធម៌ក្នុងការដែលកាត់រូបមន្តពន្ធដារនេះសូមមេត្តាខាងក្រសួងហេដ្ឋារចនាសម្ព័ន្ធគិតគូររឿងរូបមន្តទេពន្ធដារនឹងសារឡើងថ្មីជាបន្តខ្ញុំធ្វើការចាប់រលឹកបន្តិចអំពីសេចក្តីព្រាងច្បាប់ហេដ្ឋារចនាសម្ព័ន្ធហើយនឹងការច្បាប់ទូទាត់ពីឆ្នាំមុនមកយើងឃើញលេខការព្រាងច្បាប់ឆ្នាំ2015នេះគឺល្អគឺគោរព 100% ទៅលើម៉ាក្រូសេដ្ឋកិច្ចគឺម៉ាក្រូសេដ្ឋកិច្ចឡើង 10% ទៅតាមតម្លៃសប្តាហ៍ថ្ងៃហើយតម្លៃការដែលវិវត្តថាវិការក៏ 10% ដែរគឺគោរព 100%